trâu đằng nè riếp à pia pì pia bà hiên là mơ nâng cho bác pì ní nâng trâu bà cam vị thi phlem bóng bôn chê ti cửa bà bàn bóng bôn bà chư bà rốt trâu dô lòng pì ca riếp trăm à pia pì pia ta bóng bôn trâu miên lạc khả nạ xong bát ở vầy khá là thì mỗi trâu riếp trăm à nô vọt cho bác bài bàn là ồ ca hào phí nhiêu cứ trâm pì rồi nè mình rốt bình chôn tên ở bốc mà đây nâng krom pleng plot ko doy chea krom chong phau nu te neu knong ka riep api pipia ko trou korop hoy ban khchop khchuon neu vithianaka sokkhapibal ning sekdai nae nom nenia ba san che bong paon korop mon ban te ka pha kamvithi ning kaet mien laeng doichnoh ko moy prayamet robos yeung rong cham yu som chuoy subscribe ning like ka pi prek tngai ti 8 khai vichaka ឆ្នាំ 2021 នេះសម្ដេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសនៅក្នុងកម្មវិធីសម្ពោធអគារក្រសួងដែនដីនគររមណីយកម្មថាសម្ដេចនឹងអនុញ្ញាតឲ្យបើកកម្មវិធីអាពាហ៍ពិពាហ៍និងបន់ប្រពៃណីផ្សេងៗឡើងវិញប៉ុន្តែកំណត់ចំនួនមនុស្សចូលរួមត្រឹមត្រូវណាស់ដោយនៅក្នុងមួយកម្មវិធីមានអ្នកចូលរួមច្រើនបំផុតត្រឹម 200នាក់តែប៉ុណ្ណោះមិនរាប់ចូលអ្នកសេវាផ្សេងៗ ទន្ទឹមនឹងប្រសាររបស់សម្ដេចរដ្ឋបាលរាជធានីភ្នំពេញលោកក៏បានចេញលិខិតសម្រេចយ៉ាងច្បាស់លាស់ជាលាយលក្ខណ៍អក្សរប្រាប់ទៅកាន់ម្ចាស់កម្មវិធីឲ្យត្រៀមនិងកំពុងតែរៀបចំអាពាហ៍ពិពាហ៍ពិធីបុណ្យឬក៏ម្ចាស់កម្មវិធីត្រូវតែគោរពទៅតាមបទបញ្ញត្តិទាំងពីរនេះដោយតទៅនេះទី1ម្ចាស់កម្មវិធីត្រូវមានទីតាំងឯកជនសម្រាប់រៀបចំកម្មវិធីអាពាហ៍ពិពាហ៍ឬពិធីបុណ្យ នឹងត្រូវស្នើសុំរៀបចំកម្មវិធីជូនមករដ្ឋបាលនិងទីតាំងប្រពៃពិធីជាមុនសិនដើម្បីពិនិត្យសម្រេចជូនទី2ម្ចាស់កម្មវិធីត្រូវចុះកិច្ចសន្យាជាមួយនឹងរដ្ឋបាលនិងទីតាំងប្រពៃដើម្បីទទួលខុសត្រូវអនុវត្តទៅតាមនីតិវិធីស្តង់ដារប្រតិបត្តិការស្ដីអំពីការរៀបចំអាពាហ៍ពិពាហ៍និងពិធីបុណ្យនៅក្នុងបរិបទកូវីដ ក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រសួងពាក់ព័ន្ធផ្សេងៗទៀតត្រូវអនុវត្តវិធានការសុខាភិបាលយ៉ាងម៉ឺងម៉ាត់ពាក់ម៉ាស់បាញ់អាកររក្សាកម្លៀតបាញ់ថ្នាំកម្ចាត់មេរោគវកកម្ដៅព្រមទាំងវិធានការ 3កុំ 3កាពីនៅក្នុងករណីឃើញម្ចាស់កម្មវិធីរៀបអាពាហ៍ពិពាហ៍ឬវិធីបុណ្យឆ្លោះឆ្លួយមិនព្រមសហការនិងមិនព្រមអនុវត្តឲ្យបានត្រឹមត្រូវទៅតាមបទបញ្ញត្តិខាងលើ ដែលមានហានិភ័យនៃការចម្លងជំងឺកូវីដត្រូវមានវិធានការផ្អាកកម្មវិធីនេះជាបន្ទាន់រួចហើយធ្វើរបាយការណ៍ជាលាយលក្ខណ៍អក្សរជូនមកកាន់រដ្ឋបាលរាជធានីភ្នំពេញនេះបើយោងទៅតាមសេចក្តីសម្រេចហើយចំពោះសេចក្តីសម្រេចប្រការ 3 គឺប្រការ3ត្រូវប្រគល់កិច្ចការនេះជូនរដ្ឋបាលខណ្ឌទាំង 14 មន្ទីរវប្បធម៌និងវិចិត្រសិល្បៈរាជធានីភ្នំពេញ នឹងមន្ត្រីសុខាភិបាលនៃរាជធានីភ្នំពេញត្រូវសហការគ្នាចុះត្រួតពិនិត្យចំពោះការរៀបចំពិធីអាពាហ៍ពិពាហ៍និងពិធីបុណ្យប្រពៃណីផ្សេងៗទៀតនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដើម្បីតាមដានឃ្លាំមើលនិងណែនាំចំពោះអ្នករៀបចំកម្មវិធីនីមួយៗឲ្យអនុវត្តទៅតាមនីតិវិធីប្រតិបត្តិការស្តង់ដារ ពីស្ដីអំពីការរៀបចំអាពាហ៍ពិពាហ៍និងពិធីប្រពៃណីផ្សេងៗទៀតតាមប្រកដីភាពថ្មីនៅក្នុងបរិបទនៃជំងឺកូវីដហៅថាសរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងស្ថាប័នពាក់ព័ន្ធនៅក្នុងករណីពិនិត្យឃើញថាម្ចាស់កម្មវិធីណាមួយព្រមទាំងផ្ដល់កិច្ចសហប្រតិបត្តិការនិងអនុវត្តមិនបានត្រឹមត្រូវ ដែលមានហានិភ័យនៅក្នុងការឆ្លងកូវីដត្រូវចាត់វិធានការរៀបចំកម្មវិធីបិទជាបន្ទាន់រួចហើយធ្វើរបាយការណ៍ជាលាយលក្ខណ៍អសមកកាន់រដ្ឋបាលរាជធានីភ្នំពេញដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like